ប្រតិបត្តិការក្តៅចាប់ខ្លួនមេខ្លោងកាប់រៀនយកដីព្រៃចំនួន10នាក់មេខ្លោងកាប់រៀនដីព្រៃនិងបោកបញ្ឆោតគៀងគរប្រជាពលរដ្ឋធ្លាក់ចូលក្នុងបទល្មើសចំនួន10នាក់ត្រូវបានចាប់ខ្លួនបន្តបន្ទាប់ដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការនិងបន្តឃុំខ្លួនក្នុងពន្ធនាគារនិងមួយចំនួនទៀតដែលពាក់ព័ន្ធកំពុងតាមចាប់ខ្លួនបន្ថែមក្នុងប្រតិបត្តិការដ៏ក្តៅគគុកពាក់ព័ន្ធករណីកាប់រៀនព្រៃទន្ទ្រានយកដីរដ្ឋប្រភពព័ត៌មានឲ្យដឹងថាក្រោយមានសកម្មភាពកាប់រៀនព្រៃទន្ទ្រានយកដីក្នុងតំបន់ការពារនិងអភិរក្សរាប់ពាន់ហិកតាក្រុមការងារថ្នាក់ជាតិដឹកនាំដោយអាចារ្យបណ្ឌិតប៉ាន់ខែមប៊ុនថននាយករងឃុតការឡៃនិងជាប្រធានទី2នៃក្រមអន្តរាគមពិសេសរបស់សម្ដេចមហាបវរទបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាសហការជាមួយអាជ្ញាធរខេត្តនិងមន្ទីរពាក់ព័ន្ធចុះពិនិត្យនិងបង្ក្រាបទប់ស្កាត់ការកាប់រៀនដីព្រៃនិងដកហូតមកវិញបានដោយជោគជ័យនិងសេះសល់មួយចំនួនតូចទៀតកំពុងបន្តអនុវត្តតាមគោលការណ៍តេតិនករណីខាងលើក្រមការងារបានកំណត់មុខសញ្ញានិងចាប់ខ្លួនមេខ្លោងកាប់រៀនដីព្រៃបានចំនួន10នាក់កសាងសំណុំរឿងបញ្ជូនទៅពន្ធនាគារដោយគ្មានការលើកលែងមេខ្លោងដែលពាក់ព័ន្ធក្នុងករណីកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋហើយបោកបញ្ឆោតគៀងគរប្រជាពលរដ្ឋរាប់រយគ្រួសារដែលមិនយល់ពីផ្លូវច្បាប់លក់ក្នុងតម្លៃថោកដោយពួកគេអះអាងប្រាប់ទៅប្រជាពលរដ្ឋថាដីទាំងនោះមានឯកសារមិនពាក់ព័ន្ធល្មើសច្បាប់នោះទេទីតាំងចំណុចដែលក្តៅគគុកស្ថិតក្នុងតំបន់ការពារនិងអភិរក្សមានដូចជាអូវ័រ5ដំឡឹងស្ថិតក្នុងស្រុកបរិយអូស្វាយសែនជ័យនិងក្រឡាពោះស្ថិតក្នុងស្រុកសេសានក្រោយការចាប់មេខ្លងជាបន្តបន្ទាប់និងកសាងបញ្ជូនសំណុំរឿងទៅតុលាការនិងបញ្ជូនឃុំខ្លួននៅក្នុងពន្ធនាគាររួចមកក្រុមការងាររួមទាំងថ្នាក់ខេត្តនិងមន្ទីរពាក់ព័ន្ធបានសម្របសម្រួលនិងពន្យល់ណែនាំដល់ប្រជាពលរដ្ឋដែលចាញ់បោកមេខ្លោងទាំងនោះឲ្យយល់ពីផ្លូវច្បាប់ប្រជាពលរដ្ឋក៏បានសម្រេចចិត្តរុះរើនិងវិលត្រឡប់ទៅស្រុកកំណើតវិញដោយពុំមានបាតុភូតអ្វីកើតឡើងនោះឡើយចំណែកផ្ទៃដីដែលបានដកហូតមកវិញនោះគឺប្រគល់ទៅឲ្យមន្ត្រីជំនាញពាក់ព័ន្ធជាអ្នកគ្រប់គ្រងវិញហើយករណីបង្ក្រាបនេះផងដែរក្រុមការងារថ្នាក់ជាតិរួមទាំងថ្នាក់ខេត្តមូលដ្ឋាននិងមន្ត្រីអង្គភាពពាក់ព័ន្ធនៅតែបន្តបង្ក្រាបដោយគ្មានការលើកលែងនិងខត់ខ្លួនអ្នកពាក់ព័ន្ធបើសិនជាមានការកាប់ទន្ទ្រានដីព្រៃខុសច្បាប់បន្តទៀតអាចអាដាមបណ្ឌិតប៉ាន់ខែមប៊ុនថននាយករងឃុតការឡៃនិងជាប្រធានទី2នៃក្រុមអន្តរាគមពិសេសរបស់សម្ដេចមហាបវរទបតីបានអំពាវនាវទៅដល់ប្រជាពលរដ្ឋសូមមេត្តាឈប់ជឿលើការឃោសនារបស់មេខ្លោងឬមេខ្យល់ដែលបំផុសបំផុលនាំឲ្យមានបទល្មើសដោយមិនដឹងខ្លួន Today ISP get connected